បុព្វរាជារស់ពុទ្ធិរីព្រមទាំងបុត្រឧបាសកញឹកខីនិងបុត្រញឹកសាវឿនព្រមទាំងចៅឧបាសិកាភូកសេតព្រមទាំងបុត្រឧបាសិកាញៀនឆនព្រមទាំងបុត្រអ្នកដែលអស់នេះសិតសឹងតែជាអ្នកម្ចាស់ផ្ដើមទៀនប្រធានម្ចាស់ផ្ដើមបុណ្យបានកែកៃឆ្នៃនៅទ្រព្យសម្បត្តិដែលមិនមានខ្លឹមសារធ្វើឲ្យជារបស់មានខ្លឹមសារធ្វើបុណ្យកប់ជាកំណប់ព្រេងនៅក្នុងពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយអង្គក្នុងខ្ញុំក្នុងពេលនេះអង្គខ្ញុំប្រករណាអាត្មាភាពទាំងពីរអង្គក៏បានទទួលនៅភិរៈភ្នាក់ងារជាអ្នកសម្ដែងថ្លែងនៅពធទេសនាតែមុននៅសម្ដែងក្នុងឱកាសនេះសូមអធិស្ឋិខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដោយអចេតនាត្រង់ចំណុចណានេះមួយមិនសមរម្យនោះក៏សូមឲ្យប្រគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសលោកអ្នកម្ចាស់ផ្ដើមបុណ្យខន្តីអភ័យទោសដល់អង្គខ្ញុំគណាអាត្មាភាពដោយសេចក្តីអនុគ្រោះសូមថ្វាយប្រពរប្រគេនពរនិងជូនពរនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសានមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសានមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសាខ្ញុំបកករណាម្ចាស់ទាំងពីរអង្គសូមធ្វើគារវកិច្ចនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3គឺគុណនៃព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីសង្ខេបរតនតយាសានុភាវេណដោយអនុភាពដែលបានប្រុសបត់នមស្ការមកប៉ុណ្េះអេតេអ្នកសច្ចវច្ចេនវុទ្ធិហន្តសពតិដោយសច្ចវាចាក៏សូមឲ្យសរីជ័យមង្គលសុខចម្រើនគ្រប់ប្រការចូលកើតចូលកើនចម្រើនមានដល់ប្រគុណម្ចាស់និងញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យបានសពកាលសពទិនទិវារាត្រីកំបីអខានឡើយអ៊ីតោបរង្គធម្មទេសនាងទេសេសាមៈទីតីពិបត្តិនមស្ការនេះទៅតម្រូវពេលឲ្យអង្គខ្ញុំបកករណាអាត្មាភាពនឹងលើកធរយកមកសម្ដែងប៉ុន្តែធម្មកថាមានដល់ទៅ2អង្គបើ2អង្គដូច្នេះតាមព្រះពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធតែងតែមានការតាំងងារជាមុនអញ្ចឹងអង្គខ្ញុំបកករណាអាត្មាភាពដែលកំពុងតែមានថេរដីកានេះក៏សូមតាំងងារខ្លួនឯងថាជាមហាថែហើយប្រគុណម្ចាស់ដែលនៅខាងស្ដាំដៃខ្ញុំកណាអាត្មានោះឯងក៏សូមតាំងងារឲ្យលោកដើរតួជាអនុថែជាអ្នកចាំដោះស្រាយនៅរាល់បញ្ហាកម្មដែលខ្ញុំកណាអាត្មាភាពបានដណ្ដឹងសួរទៅលោកក៏ប៉ុន្តែមិនតន់ដឹងថាលោកទទួលព្រមឬក៏មិនព្រមទេញោមប៉ុន្តែមើលទៅប្រភពនេះប្រហែលជាគ្មានបញ្ហាទេព្រមហើយប៉ុន្តែដើម្បីសម្រួលតាមពេលវេលាសួរបតីលោកបន្តិចសិនមើលប្រគុណម្ចាស់តើមុខងារដែលខ្ញុំបកករណាបានចាត់ចែងមកនេះតើប្រគុណម្ចាស់ហ៊ានទទួលដែរឬក៏មិនហ៊ានហើយបើហ៊ានឬក៏មិនហ៊ានយ៉ាងណាក៏សូមបញ្ចេញនៅវាចាបញ្ជាក់ឲ្យខ្ញុំបកករណាក៏ដូចជាប្រគុណម្ចាស់ញាតិញោមបានដឹងផងសូមអរតនីបងបិទ្ធប្រគុណម្ចាស់ដោយចម្រើនការរៀបចំចាត់ចែងជាតំណែងក្នុងការសម្ដែងព្រះធម៌ទេសនាបានមានហើយ
ឲ្យគេនឹងអ្នកឆ្លើយចាត់ចែងខ្លួនព្រះអង្គជាអ្នកសួរនឹងស្រួលជាងចុះបើចាត់អញ្ចឹងមិនក៏មិនចាត់ឲ្យខ្ញុំកណានឹងសួរវិញបើស្អៀងឲ្យឃ្លៀងឃ្លាតចាកប្រពុតថាដីកាចេះត្រង់ណានឹងខ្លាននឹងខ្លែងសំដែងត្រង់ណោះអីចឹងបើកឲ្យប្រគន់ម្ចាស់សួរទៅចាស់ក៏មកឲ្យអន់ពេកឲ្យសួរមកសារីប៉ុន្តែសួរតែកន្លែងណាខ្ញុំកណាចេះបានហើយសួរតែកន្លែងណាខ្ញុំកណាឆ្លើយរួចបានហើយពីព្រោះការចេះចាំនឹងវាមិនទៀងវាមិនតតទេបើចង់កន្លែងណាចេះទៅឆ្លើយយ៉ាងប្រើញឹមញាតញោមស្ដាប់ស្រួលហើយដល់កន្លែងណាមិនចេះទៅបន្តិចក្អកបន្តិចដុះទាំងហើមស្ពឹកមុខបន្តិចស្ពឹកមាត់បន្តិចចាបើអញ្ចឹងទេឆ្លើយទៅនឹងបើសិនជាវាខុសវាខ្វះវាច្រឡំតាណាសង្ឃឹមមហាថែហ្នឹងឯងពីព្រោះមហាថែហ្នឹងមិនមែនមិនចេះមិនមែនមិនដឹងទេលោកអ្នកសំដែងលោកដឹងតែទាំងអស់ណាព្រោះគាត់ទៅសួរអាត្មាហ្នឹងតាមបីឲ្យឆ្លើយសាកមើលទៅបើឆ្លើយកើតកើតចាំលោកអ្នកបន្ថែមបន្ថយទេចឹងសនងពោសិនសូមឱកាសប្រគល់ម្ចាស់គ្រប់ព្រះអង្គគង់នៅក្នុងទីនេះសូមឱកាសអាញាធរតែដីមេភូមិមេឃុំមេស្រុកអភិបាលស្រុកអភិបាលខេត្តកងឆ្លងបរិសេនាយោធិលោកគ្រូអ្នកគ្រូនាយកសាលានាយិកាប្រវ័យបណ្ឌិតអត្ថកោវុធនិស្សិតបញ្ញវន្តគ្រប់ជាន់គ្រប់ឋានៈតាំងពីទាបរៀងរៀងរហូតខ្ពស់អាយោតំអ្នកអបញ្ញាលោកជំទាវលោកស្រីមន្ត្រីរាជការសាលាកងសៃស្ថានកងសុលឈ្មោះកងសៃនៅកែកងស៊ីស្មេមានប្រធានមន្ទីរនយោជិតនយោជុះដែលលោកចេញអ្នកតេញចូលអ្នកប្រមូលប្រស៊ីតាជីដូនជីវរិយយុវជនអ្នកនិពន្ធអ្នកកសែតទាំងអស់មហាថែឲ្យបើឆ្លើយទៅខ្វះសូមមេត្តាជួយប្រគ្រប់ជួយបន្ថែមឲ្យកំប៉ុងបើឆ្លើយទៅលើសូមមេត្តាកាត់ច្រឹបចេញផងបើឆ្លើយទៅខុសសូមជួយកែតម្រូវបើចេះចាំសពេចសពើឬក៏ចេះមិនច្បាស់ទេអានឹងវាប្រគេនប្រគល់មកចាស់ឆាំងទៅល្ងាចទាំងឯងហើយកន្លែងណាដែលខ្ញុំកណានឹងចាំមិនច្បាស់ចេះសពេចសពើឬក៏មិនចេះតម្រងហ្នឹងអានឹងឆ្លើយមិនបានទេមានចងល់សុំសួរប្រគល់មកចាស់វិញហើយបើប្រគល់មកចាស់ទទួលតាមសំណើសំណងពរនៃខ្ញុំបករណាមកបណ្ណេះអាចទទួលសំដែងជាមួយគ្នាទៅបានបានតែបើបដាជាប្រគល់ហើយសំណពអីក៏ច្រើនម្លេះវែងម្លេះទទួលយកមិនបានទេអាចនិមន្តទៅមុនក៏បានដែរព្រោះខ្ញុំកណាមកសកូពីអង្គទៀតឯណោះតូចក៏មានធំក៏មានដែរសូមនិមន្តជ្រាបសាធុលោកថែចូលដល់បញ្ហាកម្មវិធីបនដែលលោកជាអិសរាធិបតីសម័យម្ចាស់ផ្ដើមទៀនប្រធានម្ចាស់ផ្ដើមបនគាត់បានប្ររពធ្វើបន់បច្ច័យ4ក្នុងទីនេះអញ្ចឹងខ្ញុំបកករណានឹងសួរបន់បច្ច័យ4នៅតែម្ដងដើម្បីកុំឲ្យខុសនៅក្នុងកម្មវិធីបន់មើលអនុថែតើដូចមកដេចទៅដែលហៅថាបន់បច្ច័យ4នោះសូមនិមន្តបកស្រាយដូចគេកំពុងធ្វើអញ្ចឹងឯងហៅថាបន់បច្ច័យ4អញ្ចឹងសូមនិមន្តជ្រាបដោយគេកំពុងតែធ្វើអញ្ចឹង
ហើយគេធ្វើអញ្ចឹងហ្នឹងគេធ្វើឲ្យម៉េចឲ្យពួកខ្ញុំប្រករណាមកមកភ្លៀនឡើងលើខែឃើញតែលោកតាលោកយាយរបងហ្នឹងអញ្ចឹងមិនដឹងជាគេធ្វើយ៉ាងម៉េចទេឲ្យអនុថៃនោះបកស្រាយឲ្យខ្ញុំប្រករណាក៏ដូចប្រគុណម្ចាស់ញាតិញោមបានដឹងផងនេះសូមវិសាជនីអើពួកប្រមាណវសាឲ្យជាអត់ដឹងបុណ្យប្រជាយខ្លួនហើយនៅតែតទៅមុខគេឲ្យធ្វើអាចារ្យអីទឹកនាំបុណ្យអីអត់មិនទៅខ្ញុំព្រោះអ្នកពួកឲ្យអត់ដឹងបុណ្យប្រជាយខ្លួនអត់មិនចិត្តហើយតម្រងអ្នកអត់ពួកឲ្យគ្នាដឹងអត់មិនចង់ដឹងថាគេធ្វើបុណ្យប្រជាយខ្លួនអត់មិនខ្លះនោះអាចារ្យនៅក្បែរនោះសូមនិមន្តសួរទៅសូមជ្រាបសាធុមិនតន់ជ្រាបទេចង់ឲ្យសួរអាចារ្យមានតែដកភិរយខាងអនុថែពីព្រោះថាអនុថែឡើងលើក្រែហើយណាញោមអញ្ចឹងអត់សួរទេអាចារ្យនឹងសួរអនុថែតែមកពីព្រោះអនុថែទទួលងារជាអនុថែហើយបើមិនសួរអនុថែមិនក៏មិនសក់មិននឹងគូមិននឹងកើតឥឡូវនឹងឲ្យអនុថែបកស្រាយម្ដងទៀតដូចបតិចទៅដែលហៅថាបុណ្យបច្ច័យ4អនុថែសូមនិមន្តបកស្រាយបុណ្យបច្ច័យ4តាមធ្លាប់ដឹងមកគេទិញរបស់របរនឹងឯងច្រើនយកមកធ្វើជាបុណ្យដោយកំណត់ថ្ងៃខែគេប្រាប់ភៀវគេកំណត់ថ្ងៃនេះថ្ងៃនោះហើយគេនិមន្តលោកគេជួលមេក្រូគេជួលវីដេអូគេជួលថងប៉ះអាស្រះកត្រឹមកត្រាក់ញាក់ស្បែកអារម្មណ៍ត្រង់ដីកៅអីជើងម៉ាតបក្តារោងម៉ាស៊ីនភ្លើងអូបានគេបោះប្រូក្រាមប្រាប់ញោមញាតថាថ្ងៃនេះថ្ងៃនេះគេធ្វើបុណ្យបច្ច័យ4គេទិញរបស់របរនឹងមានច្រើនតាំងពីគ្រឿងស្លៀកពាក់តាំងពីគ្រឿងហូបចុកតាំងពីគ្រឿងសេនាសនៈតាំងពីគ្រឿងភេសជ្ជៈអានឹងវាមានរបស់4មុខនឹងជាគោលធំយកមកធ្វើក្នុងកម្មវិធីបុណ្យដល់តែគេធ្វើទៅដល់ថ្ងៃគេទទួលបដិសន្ធារៈភ្ញៀវគេនមស្ការព្រះរតនត្រ័យចម្រើនព្រះបរិត្តនិមន្តលោកទេសនាហូចយកទៅគេលេងអកកេះកន្ទ្រឹមកន្ទ្រាក់ញាក់កន្ទ្រាក់អារម្មណ៍ត្រង់ធៈដីដល់តែពេលព្រឹកព្រៀងស្វាងបសូរិយាគេដាំយាគូប្រគិនប្រសងពេលថ្ងៃត្រង់វេបច្ច័យ4ជាកិច្ចបញ្ចប់កម្មវិធីបុណ្យធ្លាប់តែឃើញគេធ្វើអញ្ចឹងដែរហើយបើលើសនឹងទៀតខ្ញុំកណាក៏មិនដឹងដែរបណ្ណសំខាន់បំផុតក្នុងបុណ្យនឹងត្រូវតែមានរបស់4មុខសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែឆ្លោយបានក្បោះក្បាយតាំងពីហោហែអាចារ្យដឹកនាំតាំងពីសមាសនមស្ការបរតនត្រៃសមាទានសិលចម្រើនព្រះបរិត្តឥឡូវចូលនៅក្នុងកម្មវិធីសំដែងធម៌ទេសនាហើយងាកទៅខាងស្ដាំនោះមានអកក៏ដល់អកកេះបាស់ហើយនៅលើលឹកក្បាលលើទៀតហើយបើសិនជាលេងនេះរៀងយូរបន្តិចទៅលុះដឹងមកនោះវរទៅមកយូរណាស់ឥឡូវខ្ញុំប្រកាសណាស្ដាប់បានហើយបុណ្យបច្ច័យ4ហើយចុះ4នោះតើអ្វី4នោះអនុថែសូមនិមន្តឆ្លើយ4នោះគឺបច្ច័យសូមនិមន្តជ្រាបសាធុគេដឹងដែរថា4នោះគឺបច្ច័យតើមានអ្វីខ្លះដែរទាំង4នោះសូមនិមន្តឆ្លើយអានឹងតតយកមកស្រាយមើលបានដឹងបើខ្ញុំកណ្ណាមកដល់ឡើងក្រែនេះបានស្រាយមើលនឹងជាមានស្អីខ្លះនៅក្នុងនោះបើចង់ដឹងសូមម្ចាស់អូនស្រាយមើលមកតាហើយសូមជ្រាបសាធុមិនតាន់ជ្រាបទេអនុថែ
មែនអនុថែមិនដឹងទេយោប៉ុន្តែអនុថែឆ្លាតណាប្រវេពវៀងពវៀងចង់តែឲ្យអាត្មាហ្នឹងក៏តម្រូវឲ្យក្រៃឲ្យត្រូវទេណាប៉ុន្តែអត់ទេអនុថែបើអ្នកម្ចាស់ផ្ដើមបុណ្យថាបុណ្យបច្ច័យ4ហើយ4ហ្នឹងប្រកាសជាអនុថែហ្នឹងដឹងណាមើលអនុថែឲ្យកុំឲ្យកិច្ចកប់អីឥឡូវឆ្លើយបច្ចៈខ្ញុំកណានឹងងៀបញោមមើលតើ4ហ្នឹងមិនបាច់ចាំស្រាយមើលតើមានអ្វីខ្លះដែរសូមនិមន្តបកស្រាយចៃវរៈបច្ច័យ1បណ្ណបាតបច្ច័យ1សេនាសនៈបច្ច័យ1គិលានភេសច្ចៈបច្ច័យ1គ្រប់4សូមនិមន្តជាសាធុចៃវរៈបណ្ណបាតសេនាសនៈគិលានភេសច្ចៈគាត់តែស្ដាប់បានហើយប៉ុន្តែកណ្ដឹងថានាមនៃសេចក្ដីយ៉ាងម៉េចទេណាញោមឥឡូវនេះជីកឲ្យអនុថែនោះបកស្រាយមួយមួយសិនមើលអនុថែបច្ច័យទី1គឺចៃវរៈបច្ច័យតើមាននៃសេចក្ដីយ៉ាងម៉េចហើយមានតាំងពីត្រឹមណាមកដែរសូមនិមន្តឆ្លើយបច្ច័យទី1ចៃវរៈបច្ច័យមានន័យថាប្រដាប់ស្លៀកប្រដាប់ពាក់ប្រដាប់ប្រដំរបស់ណាដែលគេដេកជាប់ដល់ចេះសម្រាប់ស្លៀកប្រដំគេហៅថាចៃវរៈបច្ច័យបានដល់សពុតខោអាវសែនស្បៃបើលបងប្រសងមានតាំងពីស្បង់ពីស្បៃពីត្រៃជាពោសពុតងូតសាដកសងគេដីហើយលបោះតាលបោះយាយមានតាំងពី9កោទា9ចងក្បាន់មានហោមានសពុះមានព្រែមានព្រំបរោះហើយរហូតទៅដល់ខោដល់អានដល់សើដល់ស្បៃដល់កម៉ាដល់សរងទាំងអស់ហ្នឹងអានឹងគេហៅថាចៃវរៈបច្ច័យមានតាំងតែពីទីពីផ្សារមកឬមានតាំងតែពីធម្មជាតិផលិតមកម្ល៉េះរឿងក្នុងពុទ្ធសាសនាយើងនេះកាលដើមឡើយព្រះអង្គត្រាស់ដឹងឡើងកំពុងនឹងឯងព្រះអង្គទ្រង់អនុញ្ញាតបច្ច័យ4នេះពីតំបន់ឡានវាកើតតាំងពីមនុស្សចេះប្រើប្រាស់បណ្ដាគេមិនតន់រត់មិនតន់សំណោះមិនតន់តាំងតែចៃវរៈបច្ច័យឬក៏បច្ច័យបន្ទួតនឹងមានប្រមាណបច្ច័យសំខាន់មានប្រមាណគេអត់តន់តាំងទេតាមពិតបច្ច័យនឹងកើតយូរប៉ុន្តែយើងសង្កល់ត្រឹមក្នុងពុទ្ធសាសនាព្រះអង្គបានត្រាស់ត្បិតព្រះអង្គត្រាស់ទៅអនុញ្ញាតដល់ភិក្ខុទាំងឡាយថាបានសង្កល់បច្ច័យបារាំងនិស័យបព្វជាតថាទេជាវិជីវៈឧស្សាហោករណីយោមានពោះហើយតែអាស្រ័យសម្ពុតស្បងស្បៃក្រៃជាពរដែលកើតឡើងជារបស់បានស្គលដែលរឿងបានពីទីផ្សារយើងផ្សារកម្លែងព្រៃស្មោសានទីចោលសាកសពសំណក់ខ្មៅជាដើមយកមកបោះយកមកគូយកមកជលក់យកមកតាមយកមកទេធ្វើជាស្មោធ្វើជាស្បៃធ្វើជាត្រៃធ្វើជាជាពលប្រើប្រាស់ទៅតាមសំគូហើយចឹងហើយភិក្ខុសង្ឃចេះតែដើរទៅរឿងតាមព្រៃកម្លែងទីចោលខ្មៅបានប្រប៉ិនបាក់ដៃក្តីប្រប៉ិនបាក់ជើងក្តីទៅបាត់បាក់នៅទីណាបានឲ្យតែឃើញយាយតាបោះកណាត់អីចោលប្របាត់បាត់តែបាត់ជើងជាកណាត់ជូតតែនាមអីនឹងរឿងយកមកហ่ะយកមកបោះគូជាលោះតាមទេអងខ្លះខ្វះមែនទេទៅរត់តាមកន្លែងខ្មៅមានលោកមកនោះទៅដល់កន្លែងខ្មៅទីចោលខ្មៅទៅសង្ឃឹមថាមានទីក្រខ្មៅចឹងបើអញ្ចឹងអញបានណាជឿឲ្យតែមានទីក្រខ្មៅបានមកដល់ចៃដល់មានទីក្រមែនអូបានហើយទៅបានស្គាល់ឆាកយកសិនអ្នកតែខ្មៅតែវាងាប់ហើមទៅនឹងមានអសូរកាយនឹងមកស៊ី
អញ្ចឹងបានយើងចេះតែផ្អើលហើយទៅលឺកន្លែងណាមានខ្មោចស្លាប់តែហោកគេផ្អើលហើយចុកបាក់សក់អង្កើនេះកន្លែងនោះខ្មោចយកគេស្លាប់នៅឯណាឯណោះសក់ឯងនៅផ្ទះនឹងហៀនចុះដីនេះទៀតលឺតែគេចាក់ស្មោចរួយពវៀនរួយបើតាំងហើយចុះហៀនចុះដីខ្លាចហើយអាកន្លែងនេះគេស្លាប់នឹងថាទៅបកែលងទៅទៀតបើដល់លឺស្រែកលឺបកាច់បកាត់នៃស្រែកឲ្យគេជួយហើយយើងចេះតែថាខ្មោចនឹងលងតាមពុកមែនខ្មោចនឹងលងឯងមកពីពួកអមនុស្សពួកព្រីពួកបិសាចពួកប៉ែតពួកអសុរកាយវាទៅស៊ីកន្លែងហ្នឹងទៅហាត់ទៅលឹកទៅស្រោកន្លែងហ្នឹងដល់តែឃើញយើងទៅនោះវាខ្លាចយើងតដើមវាចេះតែដាញ់លោកនឹងទៅញោមដល់តែលោកទៅអសុរកាយវាថាពីលោកនឹងមកតដើមអញស៊ីមកខ្លាចខ្លាចលោកមកតដើមអញឆាំហើយមើលទៅលោកនឹងមិនទៅណាដើរតាមមកសម្រងលោកប្រំពីកណាត់នឹងឆាយកអសុរកាយនឹងចេះតែអង្គុយភ័យនេះលោកនឹងមកដើមអញណាហើយដើមអូនលោកដើមមែនលោកលួចចាប់កណាត់នឹងបាត់អសុរកាយវាភ័យខ្លាំងពេកវាចូលព្រឹកក្នុងខ្មោចទាំងដូចយើងបញ្ចូលរូបអរិយអញ្ចឹងបញ្ចូលព្រឹកក្នុងខ្មោចទាំងទៅតែខ្មោចនឹងថាប្របានសបោបើចេះងើបឈរអូយោងើឈរដេញលោកលោករត់ត្មងហើយមិនតាន់បានអរហន្តអរហន្តទេដល់ខ្មោចថាប្របានសបោចេះងើបឈរដេញមិនរត់អញ្ចឹងបើខ្មែរយើងថាអ្នកស្លាប់ទៅគេមិនឲ្យឆ្មាខ្មៅលោកកឡងហ្នឹងមិនមែនសាច់ឆ្មាយើងហ្នឹងទេគឺពួកព្រីបិសាចអាសូរកាយហ្នឹងតែវាអត់មានរូបពិតប្រកបហ្នឹងវាមកកដោយករូបហ្នឹងព្រោះមើលទៅសាច់ឈាមនឹងផងតាន់ដែរវាចូលក្នុងរូបហ្នឹងតែបែកដើរចឹងបានជាការពៀមហើយអាឆ្មាខ្មៅលោកកឡងឆ្មាហ្នឹងគឺពួកព្រីវាបែកកលាមកដល់ចឹងលោករត់រត់រត់តម្រង់ទៅវត្តដល់វត្តលោកចូលខ្លួនស្រាប់តែខ្មោចនឹងអារម្មណ៍ក្រាំងណែអាខ្មោចនឹងវាបលឹងចេញទៅវិញអាសូរកាយចេញទៅវិញខ្មោចនឹងអារម្មណ៍ក្រាំងនៅក្នុងមាត់ល្បងនឹងទៅណែវាមានរឿងបាល់បលឹងហ្នឹងតែ